The United Knowledge Company Ltd និងក្រុមហ៊ុន Oxford University Press ដែលជាគ្រឹះស្ថានបោះពុម្ពសិក្សាធិការសៀវភៅនិងសម្ភារៈសិក្សាភាសាអង់គ្លេសដ៏ល្បីឈ្មោះលើពិភពលោកសហការរៀបចំទិវា Oxford លើកទី2កាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2018នៅសន្តាគារ Cambodiana សិក្ខាកាមដែលបានចូលរួមមានជាង200នាក់មកពីសាលាភាសាអង់គ្លេសអង្គការនានាទូទាំងប្រទេសសិក្ខាសាលានេះរៀបចំឡើងក្នុងគោលបំណងចូលរួមចំណែកអភិវឌ្ឍជំនាញនៃការបង្រៀនភាសាអង់គ្លេសតាមរយៈការចែករំលែកបទពិសោធន៍និងវិធីសាស្ត្របង្រៀនល្អៗក៏ដូចជាការណែនាំសៀវភៅនិងសម្ភារៈសិក្សាភាសាអង់គ្លេសថ្មីៗដល់ស្ថាប័នអប់រំនិងលោកគ្រូអ្នកគ្រូផងដែរក្រុមហ៊ុន The United Knowledge ជាតំណាងចែកចាយផ្ដាច់មុខរបស់ក្រុមហ៊ុន Oxford University Press នៅក្នុងទីផ្សារប្រទេសកម្ពុជានិងដើម្បីគាំទ្រប្រសិទ្ធភាពនៃការរីកចម្រើនខាងបង្រៀននិងរៀនភាសាអង់គ្លេសក្រុមហ៊ុនបានរៀបចំជាប្រចាំនៅសិក្ខាសាលាបណ្ដុះបណ្ដាលគ្រូបង្រៀនដែលកម្មវិធីនេះត្រូវបានបណ្ដុះបណ្ដាលដោយផ្ទាល់ពីអ្នកជំនាញអញ្ជើញមកពីសាកលវិទ្យាល័យ Oxford សិក្ខាសាលានេះផងដែរក៏បានរៀបចំឡើងក្នុងគោលបំណងជំរុញលើកទឹកចិត្តគ្រូបង្រៀនក៏ដូចជាជួយអភិវឌ្ឍនៅជំនាញរបស់ពួកគាត់រួមទាំងការបណ្ដុះបណ្ដាលពួកគាត់ពីរបៀបនៃការជ្រើសរើសសៀវភៅសម្ភារៈសមស្របនិងមានគុណភាពខ្ពស់ដែលនឹងជួយពួកគាត់ក្នុងការផ្ដល់នូវការអប់រំដ៏ល្អបំផុតនៅក្នុងប្រទេសកម្ពុជាផងដែរលោកម៉េងហៀងជាអភិបាលក្រុមហ៊ុនបានលើកឡើងថា The UKC ជាក្រុមហ៊ុនចែកចាយសៀវភៅភាសាអង់គ្លេសឈានមុខគេនៅកម្ពុជាតាំងពីឆ្នាំ2004ហើយថែមទាំងបានចូលរួមគាំទ្រនៅការអភិវឌ្ឍសមត្ថភាពរបស់លោកគ្រូអ្នកគ្រូនិងដើរតួនាទីយ៉ាងសកម្មគាំទ្ររាល់គំនិតផ្ដួចផ្ដើមដែលឈានដល់ការលុបបំបាត់សៀវភៅថតចម្លងក៏ដូចជាការពង្រីកច្បាប់កម្មសិទ្ធិបញ្ញាលោកម៉េងហៀងបានបន្ថែមថាចំណែកលោកស្រីអនរាំងសីក៏បានគូសបញ្ជាក់ផងដែរថា